ហើយដល់នេះចង់ដឹងអត់ថា unit នៅក្នុងគម្រោង hotel ផ្កាយ5ណាតើគេប្រើ brand អីគេខ្លះ?ឥឡូវយើងចាំមើលជាមួយគ្នា។ហើយយើងចាប់ផ្ដើមជាមួយនឹងចក្រានទៅមុនអញ្ចឹងយើងមើលមើល brand អីគេ។អញ្ចឹងយើងឃើញថាចក្រានជាមួយនឹងម៉ាស៊ីនបឺផ្សាយនេះគឺគេប្រើ brand Franke ជា brand មកពីប្រទេស Switzerland។ OK ឥឡូវយើងមកមើលទូទឹកកកដែលជាប្រភេទទូទឹកកក built in មកជាមួយបាទប្រកបអញ្ចឹងទូទឹកកកនេះក៏ជាប្រភេទ brand Franke ដែរ Franke ដូចគ្នាជាផលិតផលពីប្រទេស Switzerland ដូចគ្នាឥឡូវយើងចូលទៅមើលបន្ទប់ទឹកតែម្ដង OK អញ្ចឹងនៅបន្ទប់ទឹក sink លាងដៃគឺ brand មកពីប្រទេសអាល្លឺម៉ង់អឺ Henschke ពីអាល្លឺម៉ង់បង្គន់នេះជា brand មកពីសិង្ហពីប្រទេសសិង្ហបុរី Duravit ហើយ bathtub នេះឃើញថាជា brand Asen មកពី Swiss ហើយ shower គឺឃើញថាយើងគាត់ប្រើ brand Henschke ដូចគ្នាជា brand មកពីប្រទេសអាល្លឺម៉ង់ដូចគ្នាអញ្ចឹងនៅក្នុងបន្ទប់ទឹកគឺផលិតផលសុទ្ធតែជារបស់អាល្លឺម៉ង់ Swiss ហើយនិងសិង្ហបុរីឥឡូវយើងទៅមើលតទៀតឥឡូវយើងមកមើលទ្វារចូលបន្ទប់ម្ដងនេះគឺជាប្រភេទ Smart Key បច្ចេកវិទ្យាពី Samsung ហើយនៅទីនេះផងដែរក៏មានម៉ាស៊ីនបោកអាវ brand Samsung ដូចគ្នាឥឡូវយើងទៅមើលកន្លែងមួយទៀតវេរ៉ង់ដាដែលប្រើនៅក្នុងគម្រោងមួយនេះគឺជាប្រភេទ stainless steel បានជាប្រភេទដែកដែលអត់មានជាតិច្រេះទេបាទយើងនៅខាងក្រៅក៏អត់មានការច្រេះនោះដែរទោះជានៅក្រោមហាភ្លៀងហាក្តៅក៏ដោយមួយទៀតគឺទ្វារ slide មួយនេះទ្វារ slide មួយនេះជាប្រភេទទ្វារ slide កញ្ចក់ដែលមានកញ្ចក់មានកម្រាស់ក្រាស់មែនទែនជាប្រភេទកញ្ចក់ 8 mm គុណ 8 mm អញ្ចឹងមានកម្រាស់ក្រាស់ដែលជួយការពារទាំងកម្ដៅជាមួយនឹងសំឡេងផងដែរឥឡូវខ្ញុំចង់ធ្វើការតេស្តសំឡេងថាតើកញ្ចក់នេះអាចជួយការពារសំឡេងចូលបានកម្រិតណាឥឡូវយើងតេស្តជាមួយគ្នា ចាឥឡូវយើងលើសំឡេងបាទនៅខាងក្រៅយើងលើសំឡេងមានសំឡេងខ្យល់សំឡេងសកម្មភាពសំណង់នៅខាងក្រៅដល់ពេលយើងបើកឥឡូវចាំខ្ញុំបិទទ្វារនេះតើតើសំឡេងចូលឬក៏អត់បាទឥឡូវចាំចាំមើលបងប្អូនគ្នាបាទកាត់បន្ថយបានច្រើនមែនតើតែម្ដងអញ្ចឹងនេះគឺជាប្រភេទទ្វារកញ្ចក់ temper ដែលមានគុណភាពខ្ពស់មែនតើហើយនឹងកញ្ចក់ក្រាស់ដែលការពារទាំងសំឡេងជាមួយនឹងកម្ដៅបានផងដែរអញ្ចឹងនេះគឺជា brand ដែលយើងឃើញនៅក្នុងបន្ទប់ផ្កាយ5មួយនេះអញ្ចឹងគឺសុទ្ធតែជាប្រភេទ brand ដែលមានគុណភាពល្អទើបសមជាប្រភេទបន្ទប់នៅក្នុងគម្រោងខ្សែពីផ្កាយ5ពីអាមេរិកមួយនេះតើតើមកខ្ញុំឥឡូវនេះបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ក្លាយជាម្ចាស់ unit នៅក្នុងគម្រោងអូតែលផ្កាយ5ដំបូងគេនៅក្នុងតំបន់មគីកងមួយនេះ។